អរគុណព្រះជាម្ចាស់ដែលយើងបានជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងនីតិប៉ះពាល់ចិនសូមឲ្យលោកបងប្អូនបានបើកទៅក្នុងព្រះគម្ពីរកូរិនថូសខ្សែទី1ជំពូក6ខ9ដល់ខ11ដែលយើងនឹងសិក្សាទៅលើប្រធានបទតើលោកអ្នកអាចទទួលបានការអត់ទោសទេគ្មានការមិនទទួលបានការអត់ទោសនោះទេប្រសិនបើលោកអ្នកស្រែកអំពាវនាវរកព្រះជាម្ចាស់ព្រះអង្គតែងតែឆ្លើយតបសូមស្វាគមន៍ចូលមកកាន់នីតិប៉ះពាល់ចិត្តជាពន្យល់កិច្ចបង្រៀនព្រះបន្ទូលរបស់លោក Charles Stanley រ៉ូមចំពុក10ខ9ពុក3ខ16និងកិច្ចការចំពុក16ខ31គ្រាន់តែជាបទគម្ពីរ3ក្នុងចំណោមបទគម្ពីរជាច្រើនដែលប្រាប់យើងយ៉ាងច្បាស់ពីរបៀបដើម្បីឲ្យបានសង្គ្រោះបទគម្ពីរនីមួយៗនិយាយស្រដៀងគ្នាជឿប៉ុន្តែតើលោកអ្នកធ្លាប់គិតដែរឬទេថាបែបនោះងាយស្រួលពេកណាស់ព្រះជាម្ចាស់នឹងអត់ទោសឲ្យមនុស្សមួយចំនួនប៉ុន្តែមិនមែនខ្ញុំទេអំពើបាបរបស់ខ្ញុំគួរឲ្យស្អប់ខ្ពើមខ្លាំងណាស់នៅក្នុងកម្មវិធីប៉ះពាល់ចិត្តថ្ងៃនេះបណ្ឌិត Stanley រំលឹកយើងថាគ្មាននរណាម្នាក់ត្រូវបានបដិសេធចេញពីអំណោយទាននៃសេចក្តីសង្គ្រោះរបស់ព្រះជាម្ចាស់នោះទេព្រះជាម្ចាស់បានប្រទានមាគ៌ាសម្រាប់មនុស្សគ្រប់គ្នាដើម្បីឲ្យបានទទួលការអត់ទោសនៅទីនេះលោក Charles Stanley នឹងឆ្លើយសំណួរដែលសួរថាតើលោកអ្នកអាចទទួលបានការអត់ទោសដែរឬទេអរលោកបងប្អូនសូមអរលោកបងប្អូនបានបើកទៅក្នុងព្រះគម្ពីរម៉ាថាយជំពូក12ហើយជំពូកនេះគឺនិយាយអំពីអំពើបាបដែលមិនអាចលើកលែងទោសឲ្យបានព្រះយេស៊ូវគ្រីស្ទទើបតែបានប្រោះបរោះម្នាក់ដែលមានអរិយចូលឲ្យបានជាហើយដែលគាត់មានភាពងងឹតភ្នែកព្រមទាំងមិនអាចនិយាយបានទៀតផងនៅក្នុងព្រះគម្ពីរម៉ាថាយជំពូក12ខ24ប៉ុន្តែពួកគណៈផារីស៊ីពោលថាអ្នកនោះដេញអរិយបានដូច្នេះមកពីបេស៊ីប៊ូលជាស្ដេចអារិយប្រគល់អំណាចឲ្យប៉ុណ្ណោះពួកផារីស៊ីបាននិយាយថាព្រះអង្គបានធ្វើការនេះដោយអំណាចរបស់សាតាំងនៅទីនេះគឺជាអ្វីដែលខ្ញុំចង់ឲ្យលោកអ្នកបានឃើញគឺថាពួកផារីស៊ីស្គាល់ដោយគ្មានការសង្ស័យថាព្រះយេស៊ូវគឺជាព្រះអង្គសង្គ្រោះដោយដែលព្រះអង្គបានមានបន្ទូលប៉ុន្តែពួកគេមិនអាចឈោគិតបែបដូច្នោះបានទេដោយព្រោះតែមានអ្វីមួយបានកើតឡើងចំពោះពួកគេហើយនឹងចំពោះមុខដំណាយរបស់ពួកគេដែលជាអ្នកដឹកនាំនៅក្នុងស្រុកអ៊ីស្រាអែលភស្តុតាងទាំងអស់នេះបានបង្ហាញថាបុរសយេស៊ូវនេះគឺជាព្រះដែលព្រះអង្គមានបន្ទូលថាព្រះអង្គគឺជាព្រះពួកគេបានឃើញព្រះអង្គសម្ដែងការអស្ចារ្យដែលមិនអាចប្រកែកបានម្ដងហើយម្ដងទៀតពួកគេបានដឹងថាព្រះអង្គគឺជាព្រះមេស៊ីតែទោះបីជាពួកគេដែលដឹងថាព្រះជាម្ចាស់ក្នុងភាពជាសាច់ឈាមកំពុងតែឈរនៅចំពោះមុខគេកំពុងតែសម្ដែងការអស្ចារ្យយ៉ាងណាក៏ដោយជំនួសឲ្យការនោះពួកគេបានសន្និមត់អំពីកិច្ចការរបស់ផងព្រះវិញ្ញាណថាជាកិច្ចការរបស់អរិយសាតាំងទៅវិញឥឡូវនេះគ្មានឱកាសដូចសម័យមុនទេព្រះយេស៊ូវគ្រីស្ទមិននៅក្នុងរូបសាច់ដូចពីមុននោះទេទោះបីជាព្រះគ្រីស្ទនៅតែធ្វើការអស្ចារ្យរបស់ផងព្រះអង្គតាមរយៈអ្នកបម្រើព្រះអង្គក៏ដោយយើងជាអ្នកបម្រើព្រះអង្គប៉ុន្តែយើងមិនមែនជាព្រះអង្គទេនៅសប្តាហ៍ថ្ងៃនេះមនុស្សមិនអាចប្រព្រឹត្តអំពើបាបដែលមិនអាចអត់ទោសឲ្យបានទេហើយនៅទីនេះគឺជាមូលហេតុព្រះគុណរបស់ព្រះជាម្ចាស់ជាប់ពាក់ព័ន្ធទៅនឹងអំពើបាបទាំងអស់ហើយខ្ញុំចង់ឲ្យយើងបានញែករវាងចិត្តរឿងរស់ឬក៏ពីមុខនីតិដែលមិនអាចអត់ទោសឲ្យបានហើយនឹងអំពើបាបដែលមិនអាចអត់ទោសឲ្យបានអំពើបាបដែលមិនអាចអត់ទោសឲ្យបានគឺមាននៅទីនេះព្រះជាម្ចាស់
សន្មតចំពោះភពផារីស៊ីទាំងនេះនៅសប្តាហ៍ថ្ងៃនេះយើងមិនអាចប្រព្រឹត្តអំពើបាបដែលមិនអាចអត់ទោសឲ្យបានទេគ្មានអំពើបាបណាមួយដែលមិនអាចអត់ទោសឲ្យបានទេនៅពេលដែលមនុស្សម្នាក់បានធ្វើបាបផ្ទាល់ជាមួយនឹងព្រះជាម្ចាស់ព្រះលោហិតរបស់ផងព្រះយេស៊ូវគ្រីស្ទបានបង្ហូរមកជំនួសអំពើបាបទាំងអស់នោះប៉ុន្តែមនុស្សម្នាក់មិនអាចធ្វើបាបផ្ទាល់ជាមួយនឹងព្រះជាម្ចាស់បានទេនៅសប្តាហ៍ថ្ងៃនេះហើយនៅពេលណាដែលពួកគេធ្វើដូច្នេះពួកគេបានធ្វើឲ្យព្រះវិញ្ញាណបរិសុទ្ធព្រួយព្រះហឫទ័យហើយហើយដរាបណាដែលពួកគេនៅតែបន្តធ្វើបាបតទៅទៀតគឺពួកគេកំពុងតែប្រឆាំងនឹងការវិភាគរបស់ផងព្រះវិញ្ញាណបរិសុទ្ធពួកគេបានធ្វើបាបពួកគេបានពន្លត់ព្រះវិញ្ញាណរបស់ផងព្រះជាម្ចាស់ហើយពួកគេបានបដិសេធមិនព្រមរហូតដល់ទីបញ្ចប់ពួកគេនៅតែមានចិត្តរឹងរូសយើងកំពុងតែនិយាយអំពីអ្នកដែលមិនជឿដែលបន្តការប្រឆាំងហើយនឹងពន្លត់ព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះជាម្ចាស់រហូតដល់គេមានចិត្តរឹងរូសនៅពេលដែលមនុស្សម្នាក់មានចិត្តរឹងរូសគឺពួកគេមិនចាប់អារម្មណ៍នឹងព្រះវិញ្ញាណរបស់ព្រះជាម្ចាស់ទេពួកគេគ្មានបំណងចិត្តចំពោះព្រះជាម្ចាស់គ្មានចម្រៀងគ្មានការអធិដ្ឋានគ្មានការអធិប្បាយហើយក៏គ្មានអ្វីដែលជំរុញពួកគេបានឡើយចិត្តរបស់ពួកគេរឹងរូសចំពោះដំណឹងល្អពួកគេពិបាកនឹងឆ្លើយតបចំពោះអ្វីៗដែលជារបស់ផងព្រះជាម្ចាស់ពីព្រោះគេបានចំណាយពេលជាច្រើននៅក្នុងការប្រឆាំងនៅក្នុងការពន្លត់នៅក្នុងការបដិសេធហើយនឹងការប្រងើយកន្តើយចំពោះកិច្ចការរបស់ផងព្រះវិញ្ញាណបរិសុទ្ធហើយនៅទីបញ្ចប់ពួកគេគ្មានសកម្មភាពអ្វីគ្មានបំងចិត្តអ្វីឬក៏ការស្រែកឃ្លានអ្វីចំពោះអ្វីអ្វីខាងវិញ្ញាណពួកគេគ្មានការចាប់អារម្មណ៍ចំពោះក្រុមជំនុំពួកគេគ្មានជំនឿលើព្រះគម្ពីរឡើយបងប្អូនអើយវាជារឿងដែលគ្រោះថ្នាក់ណាស់ចំពោះការដែលឮនៅដំណឹងល្អផងព្រះយេស៊ូវហើយតែត្រូវបដិសេធនោះព្រះជាម្ចាស់មានទីតាំងដ៏ត្រឹមត្រូវនៅក្នុងជីវិតរបស់ផងលោកនេះវាជារឿងដែលគ្រោះថ្នាក់ណាស់ដែលស្ដាប់ឮដំណឹងល្អហើយហើយមិនព្រមអើពើទៅនឹងព្រះវិញ្ញាណបរិសុទ្ធវាជារឿងដ៏គ្រោះថ្នាក់ណាស់ដែលឮដំណឹងល្អរបស់ផងព្រះយេស៊ូវគ្រីស្ទហើយហើយត្រូវពន្លត់ព្រះវិញ្ញាណត្រូវបដិសេធទីតាំងដ៏ត្រឹមត្រូវរបស់ផងព្រះជាម្ចាស់នៅក្នុងជីវិតបដិសេធទីតាំងរបស់ផងព្រះជាម្ចាស់ជាព្រះអង្គសង្គ្រោះជាព្រះអង្គម្ចាស់និងជាជីវិតហើយដែលឮដំណឹងល្អរបស់ផងព្រះយេស៊ូវគ្រីស្ទហើយលោកអ្នកមិនឆ្លើយតបវាជារឿងមួយដែលគ្រោះថ្នាក់ណាស់គ្មានអំពើបាបដែលមិនអាចអត់ទោសឲ្យបានដែលអាចប្រព្រឹត្តនៅសប្តាហ៍ថ្ងៃនេះបានទេប៉ុន្តែមានទីតាំងដែលមិនអាចអត់ទោសឲ្យបានទីតាំងដែលមិនអាចអត់ទោសឲ្យបានគឺថានៅពេលដែលលោកអ្នកបដិសេធព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទទីតាំងរបស់ផងព្រះអង្គគឺនៅក្នុងចិត្តរបស់ផងលោកអ្នកនៅក្នុងជីវិតរបស់ផងលោកអ្នកហើយនឹងការសគត់ដើម្បីអំពើបាបរបស់លោកអ្នកនឹងមិនអាចអត់ទោសនៅអំពើបាបរបស់លោកអ្នកបានទេសូមអនុញ្ញាតឲ្យខ្ញុំបានបញ្ជាក់រឿងមួយចំនួនលោកអ្នកអាចប្រឆាំងទៅនឹងកិច្ចការរបស់ផងព្រះមានបរិសុទ្ធនៅក្នុងជីវិតរបស់លោកអ្នកលោកអ្នកអាចប្រឆាំងនឹងព្រះជាម្ចាស់ក្នុងរយៈពេលដ៏យូរបានដែលចិត្តរបស់លោកអ្នកអាចកាន់តែរឿងចិច្ចចែដែលពិតជាគ្មានបំណងចិត្តចំពោះកិច្ចការរបស់ផងព្រះមានបរិសុទ្ធទេប៉ុន្តែសូម្បីតែព្រះជាម្ចាស់ក៏មិនប្រឆាំងទៅនឹងសិទ្ធិផ្ទាល់ខ្លួនរបស់លោកអ្នកដែរនៅពេលដែលលោកអ្នកស្លាប់ដោយគ្មានព្រះយេស៊ូវគ្រីស្ទនិងគ្មានការលើកលែងទោសឲ្យទេគ្មានការអត់ទោសចំពោះអំពើបាបនៅក្បែរផ្នូរនេះទេប្រសិនបើលោកអ្នកអំពាវនាវរកព្រះជាម្ចាស់ព្រះអង្គទ្រង់នឹងឆ្លើយតបព្រះយេស៊ូវបានមានបន្ទូលនៅក្នុងព្រះគម្ពីរយូហានជំពូក6ខ37ថាអស់អ្នកដែលព្រះបិតាប្រទានមកខ្ញុំតែងតែមករកខ្ញុំហើយខ្ញុំមិនបោះបង់ចោលអ្នកដែលមករកខ្ញុំជាដាច់ខាតគ្មានមនុស្សណាម្នាក់ដែលអំពាវនាវរកព្រះជាម្ចាស់មានចិត្តចង់បានសង្គ្រោះចង់សារភាពនៅអំពើបាបរបស់ពួកគេចង់ប្រែចិត្តចេញពីអំពើបាបរបស់ពួកគេហើយព្រះជាម្ចាស់បដិសេធមិនព្រមសង្គ្រោះពួកគេនោះទេ
សូមស្ដាប់នៅអ្វីដែលព្រះអង្គបានមានបន្ទូលនៅក្នុងព្រះគម្ពីរយ៉ូហានជំពូក10ខ10រីឯខ្ញុំមកដើម្បីឲ្យមនុស្សលោកមានជីវិតហើយឲ្យគេមានជីវិតពេញបរិបូរណ៍ព្រះអង្គបានចាត់ព្រះយេស៊ូវគ្រីស្ទមកដើម្បីឲ្យយើងបានទទួលនូវការអត់ទោសពីអំពើបាបរបស់ផងយើងដែលយើងនឹងមានជីវិតហើយជីវិតនោះគឺពេញបរិបូរណ៍ទៀតផងនៅពេលដែលលោកនេះក្រោកពីដំណេកនៅរាល់ព្រឹកបន្ទុកនៃកំហុសចាស់ចាស់ពីអតីតកាលនៅក្នុងជីវិតរបស់លោកនេះលោកអ្នកឆ្ងល់តើព្រះជាម្ចាស់នឹងអត់ទោសចំពោះអំពើបាបរបស់ខ្ញុំដែរឬទេសូមអនុញ្ញាតឲ្យខ្ញុំបានសួរលោកអ្នកថាតើលោកអ្នកនឹងប្រែចិត្តចេញពីអំពើបាបរបស់លោកអ្នកហើយសូមការអត់ទោសពីព្រះជាម្ចាស់ដែរឬទេតើលោកអ្នកចង់ជឿទុកចិត្តលើព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះផ្ទាល់ខ្លួនរបស់លោកអ្នកហើយទទួលស្គាល់ការពិតដែលថាលោកអ្នកមិនអាចសង្គ្រោះខ្លួនឯងបានដែរឬទេតើលោកអ្នកអាចទទួលស្គាល់ថាលោកអ្នកមិនអាចអត់ទោសឲ្យខ្លួនឯងបានដែរឬទេហើយលោកអ្នកពិតជាត្រូវការព្រះជាម្ចាស់គឺព្រះយេស៊ូវគ្រីស្ទលោកអ្នកចង់បន្ទាបចិត្តសារភាពកែប្រែចិត្តគំនិតរបស់ពួកលោកអ្នកនៅចំពោះព្រះអង្គហើយទទួលព្រះអង្គជាព្រះអង្គសង្គ្រោះរបស់លោកអ្នកដែរឬទេព្រះជាម្ចាស់ដ៏មានគុណប្រជេស្តានឹងអត់ទោសចំពោះអំពើបាបទាំងអស់របស់លោកអ្នកដែលលោកអ្នកបានប្រព្រឹត្តព្រះអង្គនឹងសម្អាតលោកអ្នកព្រះអង្គនឹងលាងលោកអ្នកហើយព្រះអង្គបានញែកលោកអ្នកជាបរិសុទ្ធហើយប្រទានផ្នត់គំនិតថ្មីទាំងស្រុងនៅក្នុងជីវិតរបស់លោកអ្នកលោកអ្នកនឹងមានសេរីភាពចេញពីទូកំហុសកាលពីអតីតកាលរបស់លោកអ្នកទាំងអស់មិនថាជាលោកអ្នកបានធ្វើអ្វីនោះទេនោះហើយគឺជាព្រះគុណរបស់ព្រះជាម្ចាស់នោះហើយគឺជាអំណាចនៃព្រះលោហិតរបស់ផងព្រះយេស៊ូវគ្រីស្ទឥឡូវនេះសូមឲ្យយើងបានស្ដាប់នៅអ្វីដែលលោកប៉ុលបានមានប្រសាសន៍នៅក្នុងព្រះគម្ពីរកូរិនថូសខ្សែទី1ជំពូក6ខ9ដល់ខ11លោកបានមានប្រសាសន៍ថាបងប្អូនមិនជ្រាបទេឬថាអ្នកប្រព្រឹត្តអំពើទុច្ចរិតពុំអាចទទួលព្រះរាជព្រះជាម្ចាស់ទុកជាមរតកបានឡើយសូមបងប្អូនកុំយល់ច្រឡំឲ្យសោះអស់អ្នកដែលប្រព្រឹត្តអំពើប្រឆាំងសិលធម៌ពួកថ្វាយបង្គំព្រះខ្លាញ់ខ្លាយពួកមានសហាយស្មន់ពួកជនពាលពួកអ្នករួមសង្វាសនឹងភេទដូចគ្នាពួកចោរប្លន់ពួកលោភលន់ចង់បានទ្រព្យសម្បត្តិគេពួកប្រមឹកពួកជេរប្រមាថពួកប្លន់យកទ្រព្យគេពុំអាចទទួលព្រះរាជរបស់ព្រះជាម្ចាស់ទុកជាមរតកបានឡើយកាលពីដើមបងប្អូនខ្លះក៏ជាមនុស្សប្រភេទនោះដែរប៉ុន្តែព្រះជាម្ចាស់លាងសម្អាតបងប្អូនប្រោះប្រទានឲ្យបងប្អូនបានវិសុទ្ធព្រមទាំងឲ្យបងប្អូនបានសេចក្តិរិទ្ធក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទតាមរយៈព្រះវិញ្ញាណនៃព្រះជាម្ចាស់របស់យើងរួចស្រេចហើយយើងទាំងអស់គ្នាដែលជាអ្នកជឿត្រូវតែរំលឹកពីការពិតដែលថាហេតុអ្វីបានជាលោកអ្នកមិនមែនជាស្ត្រីដែលរកស៊ីផ្លូវភេទគឺដោយសារប្រគុណរបស់ផងព្រះជាម្ចាស់ហេតុអ្វីបានជាលោកអ្នកមិនមែនជាមនុស្សដែលរួមភេទដូចគ្នាគឺដោយសារប្រគុណរបស់ព្រះជាម្ចាស់ហេតុអ្វីបានជាលោកអ្នកមិនមែនជាចោរប្លន់លោកអ្នកមិនមែនជាប់នៅក្នុងគុកគ្មានអ្វីដែលដឹងពីអ្វីក្រៅពីប្រគុណរបស់ព្រះជាម្ចាស់ដែលបានសង្គ្រោះយើងចេញពីអំពើបាបរបស់យើងនោះទេដូច្នេះមុនពេលដែលលោកអ្នកអួតថាតើលោកអ្នកល្អប៉ុណ្ណាហើយមុនពេលដែលលោកអ្នកបានមើងងាយនរណាម្នាក់ព្រមទាំងចង្អុលទៅនរណាម្នាក់សូមឲ្យយើងបានចាំថាគឺមានតែតាមរយៈព្រះគុណរបស់ផងព្រះវរបិតាដែលគង់នៅស្ថានសួគ៌ដែលពោពេញដោយសេចក្តីស្រឡាញ់ដែលបានសង្គ្រោះនិងដោយសារព្រះគុណរបស់ផងព្រះជាម្ចាស់ប៉ុណ្ណោះទេដែលបានរំដោះយើងចេញពីអំពើបាបមានតែព្រះជាម្ចាស់ទេដែលជ្រាបនៅអ្វីដែលថាយើងម្នាក់ៗនឹងក្លាយទៅជាអ្វីមួយដែលមិនមែនសម្រាប់សេចក្តីស្រឡាញ់ឬព្រះគុណរបស់ព្រះជាម្ចាស់នោះទេដូច្នេះនៅពេលដែលយើងបានសម្លឹងទៅអ្នកដទៃដែលកំពុងតែរស់នៅក្នុងអំពើបាបគឺពិតជាគួរឲ្យខ្ពើមរអាមណាស់ចំពោះយើង
ហើយនឹងអរិយចំពោះព្រះជាម្ចាស់ដែលជ្រាបថាតើនរណាមិននៅទីនោះហើយយើងមើលទៅពួកគេដោយមានចិត្តអាណិតអាសូរនិងដោយសេចក្តីស្រឡាញ់ទាំងនិយាយថាគេមិនសមសម្រាប់ព្រះគុណរបស់ព្រះជាម្ចាស់ទេគឺខ្ញុំសមសម្រាប់ព្រះគុណរបស់ព្រះជាម្ចាស់អស់លោកបងប្អូនអើយមនុស្សដែលមានគំនិតប្រភេទនេះដែលគិតថាជាសេចក្តីសុចរិតផ្ទាល់ខ្លួនរបស់ផងពួកគេដូច្នេះហើយបើពួកគេមិនឈប់គិតដូច្នេះទៀតទេខ្ញុំចង់ប្រាប់លោកអ្នកថាអំណួតរបស់ពួកគេនោះអាក្រក់ជាងអំពើបាបដែលពួកអ្នកមិនជឿទៅទៀតនៅក្នុងព្រះគម្ពីរសុភាសិតជំពូក16ខ18បានចែងថាអំណួតរមែងនាំឲ្យអន្តរាយចិត្តប្រហើនរមែងនាំឲ្យវិនាសសូមឲ្យលោកបងប្អូនបានមើលម្ដងទៀតជាមួយខ្ញុំនៅក្នុងព្រះគម្ពីរកូរិនថូសខ្សែទី1ជំពូក6ខ9ដល់ខ11តើលោកពលគាត់មានប្រសាសន៍យ៉ាងដូចម្ដេចអំពីដំណើរការនេះបងប្អូនមិនជ្រាបទេឬថាអ្នកប្រព្រឹត្តអំពើទុច្ចរិតពុំអាចទទួលព្រះរាជរបស់ព្រះជាម្ចាស់ទុកជាមរតកបានឡើយសូមបងប្អូនកុំយល់ច្រឡំឲ្យសោះអស់អ្នកដែលប្រព្រឹត្តអំពើប្រឆាំងសិលធម៌ពួកថ្វាយបង្គំព្រះខ្លាញ់ខ្លាយពួកសហាយស្មន់ពួកជនពាលពួករួមសង្វាស់និងភេទដូចគ្នាពួកចៅប្លន់ពួកលោភលន់ចង់បានទ្រព្យរបស់គេពួកប្រមឹកពួកជេរប្រមាថពួកប្លន់យកទ្រព្យគេពុំអាចទទួលព្រះរាជរបស់ព្រះជាម្ចាស់ទុកជាមរតកបានឡើយកាលពីដើមបងប្អូនខ្លះក៏ជាមនុស្សប្រភេទនោះដែរប៉ុន្តែព្រះជាម្ចាស់លៀងសម្អាតបងប្អូនប្រោះប្រទានឲ្យបងប្អូនបានវិសុទ្ធព្រមទាំងឲ្យបងប្អូនបានជាមនុស្សសុចរិតក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទតាមរយៈព្រះវិញ្ញាណនៃព្រះជាម្ចាស់របស់យើងរួចស្រេចហើយមិនមែនទាំងអស់គ្នាទេលោកបានមានប្រសាសន៍នៅក្នុងខទី11ថាកាលពីដើមបងប្អូនខ្លះក៏ជាមនុស្សប្រភេទនោះដែរប៉ុន្តែព្រះជាម្ចាស់លៀងសម្អាតបងប្អូនតើអ្វីខ្លះដែលបានកើតឡើងចំពោះបងប្អូនសូមឲ្យយើងបានមើលនៅក្នុងព្រះគម្ពីរទីតូសជំពូក3ខ5បន្តិចហើយបន្តមកស្ដាប់ដោយប្រុងប្រយ័ត្នពីអ្វីដែលលោកបានមានប្រសាសន៍ទីតូសជំពូក3ខ5ព្រះអង្គក៏បានសង្គ្រោះយើងតាមព្រះហឫទ័យមេត្តាករុណារបស់ព្រះអង្គគឺមិនមែនមកពីយើងបានប្រព្រឹត្តអំពើសុចរិតនោះទេព្រះអង្គសង្គ្រោះយើងដោយលាងជម្រះយើងឲ្យបានកើតជាថ្មីនិងប្រទានឲ្យយើងមានជីវិតថ្មីដោយសារព្រះវិញ្ញាណដ៏វិសុទ្ធតើជាអ្វីមានន័យថាដោយសារតែអំណាចនៃព្រះវិញ្ញាណបរិសុទ្ធយើងត្រូវបានប្រែជីវិតថ្មីយើងបានទទួលនៅជីវិតថ្មីនិងបានទទួលនៅផ្នែកគំនិតថ្មីឥឡូវនេះយើងអាចកំណត់គំនិតរបស់ផងយើងទៅលើអ្វីដែលជារបស់ផងព្រះជាម្ចាស់បានហើយហេតុអ្វីពីព្រោះយើងត្រូវបានលាងជម្រះយើងត្រូវបានស្អាតទាំងស្រុងចេញពីអំពើបាបរបស់ផងយើងវាមិនខុសគ្នាទៅនឹងអ្វីដែលលោកអ្នកបានធ្វើទេឬក៏អ្វីដែលលោកអ្នកពើវាអស់រយៈពេលប៉ុន្មាននោះទីវាមិនសំខាន់ទេព្រះគម្ពីរបានចែងនៅក្នុងព្រះគម្ពីរយ៉ូហានខ្សែទី1ជំពូក1ខ7ថាប៉ុន្តែប្រសិនបើយើងរស់ក្នុងពន្លឺដោយព្រះអង្គផ្ទាល់ដែលគង់នៅក្នុងពន្លឺនោះយើងនឹងបានរួមរស់ជាមួយគ្នាទៅវិញទៅមកហើយព្រះលោហិតរបស់ព្រះយេស៊ូវជាបត្រារបស់ព្រះអង្គជម្រះយើងឲ្យបានបរិសុទ្ធរួចពីគ្រប់អំពើបាបទាំងអស់ព្រះលោហិតរបស់ព្រះយេស៊ូវគ្រីស្ទនឹងលាងជម្រះលោកអ្នកឲ្យបានស្អាតចេញពីអំពើបាបទាំងអស់របស់យើងអស់អ្នកទាំងនោះគេរិះគន់ព្រះលោហិតរបស់ផងព្រះយេស៊ូវគ្រីស្ទហើយរិះគន់រាល់សេចក្តីយងទាំងអស់ទៅនឹងព្រះលោហិតរបស់ផងព្រះអង្គនៅក្នុងព្រះគម្ពីរខ្ញុំចង់ប្រាប់លោកអ្នកថាព្រះគម្ពីរបានចែងនៅក្នុងព្រះគម្ពីរហេប្រឺជំពូក9ខ22ថាប្រសិនបើគ្មានការបង្ហូរឈាមទេក៏គ្មានការលើកលែងទោសដែរយើងសរសើរដំណាងព្រះជាម្ចាស់សម្រាប់ព្រះលោហិតរបស់ផងព្រះអង្គពីព្រោះនៅគឺជាកន្លែងដែលការអត់ទោសរបស់ផងយើងបង្ហាញចេញមកគឺវានៅក្នុងព្រះលោហិតរបស់ផងព្រះយេស៊ូវគ្រីស្ទ
លោកបានមានប្រសាសន៍ថាដំបងអ្វីដែលកើតឡើងគឺមានការលាងជម្រះកើតឡើងព្រះជាម្ចាស់បានសម្អាតយើងព្រះអង្គកែប្រែយើងជាថ្មីព្រះអង្គប្រទានជីវិតថ្មីទាំងស្រុងដល់យើងហើយបន្តមកទី2ព្រះអង្គមានបន្ទូលថាលោកអ្នកបានញែកជាបរិសុទ្ធនោះមានន័យថាព្រះជាម្ចាស់បានញែកលោកអ្នកដាច់ដោយឡែកព្រះអង្គបានបំផ្លាស់បំប្រែយើងជាថ្មីសូមឲ្យយើងបានគិតអំពីការនេះមានម្ដងលោកអ្នកបានទទួលនូវការសង្គ្រោះឥឡូវនេះព្រះអង្គបានធ្វើឲ្យលោកអ្នកទៅជាបុត្រធីតារបស់ផងព្រះអង្គព្រះអង្គបានញែកលោកអ្នកចេញសម្រាប់ព្រះអង្គគឺដើម្បីបម្រើព្រះអង្គដល់ហេតុនោះហើយបានជាលោកអ្នកត្រូវថ្វាយសេរីរុងរឿងនៅក្នុងជីវិតរបស់លោកអ្នកយើងត្រូវបានញែកដាច់ដោយឡែកសម្រាប់ព្រះជាម្ចាស់ព្រះជាម្ចាស់បានញែកយើងឲ្យបានសុចរិតព្រះអង្គបានប្រកាសដោយក្រឹតវិន័យរបស់ផងព្រះអង្គថាលោកអ្នកគ្មានទោសទៀតទេហើយលោកអ្នកគឺជាបុត្ររបស់ផងព្រះជាម្ចាស់ជារៀងរហូតលោកអ្នកបានទទួលនូវការអត់ទោសតាមរបៀបរបស់ផងព្រះជាម្ចាស់ដើម្បីនិយាយថាឥឡូវនេះអ្នករាល់គ្នាជាបុត្ររបស់ផងយើងហើយវាមិនខុសគ្នាទៅនឹងអ្វីដែលមនុស្សបានធ្វើទេនឹងតាមរយៈពេលយូរប៉ុណ្ណាដែលពួកគេបានធ្វើវាការអត់ទោសរបស់ផងព្រះជាម្ចាស់បានផ្ដល់ដល់មនុស្សគ្រប់គ្នាដែលចង់ទទួលជោគអរលោកបងប្អូនអើយសូមអនុញ្ញាតឲ្យយើងញែករវាងរឿងទាំងពីរនេះតើលោកអ្នកចង់ឲ្យទោសកំហុសនិងការរន្ធត់នៃភាពអសង្គមខ្លាំងចេញពីជីវិតរបស់លោកអ្នកដើម្បីឲ្យលោកអ្នកមានអារម្មណ៍ប្រសើរឡើងឬក៏តើលោកអ្នកចង់បានត្រឹមត្រូវជាមួយនឹងព្រះជាម្ចាស់វាជារឿងមួយដែលត្រូវនិយាយថាអូព្រះជាម្ចាស់អើយសូមដកយកទោសកំហុសរបស់ទូលបង្គំចេញចោះចំណែកការដកយកអំពើបាបរបស់លោកអ្នកវិញយ៉ាងដូចម្តេចដែរចោះចំណែកការអត់ទោសចំពោះអំពើបាបរបស់លោកអ្នកវិញយ៉ាងដូចម្តេចដែរចោះចំណែកការរំដោះលោកអ្នកឲ្យមានសេរីភាពដើម្បីបម្រើព្រះជាម្ចាស់វិញយ៉ាងដូចម្តេចដែរហើយចោះចំណែកការដោះលែងលោកអ្នកឲ្យមានសេរីភាពចេញពីទោសកំហុសទាំងអស់ហើយឥឡូវនេះលោកអ្នកបានចាប់ដើមរស់នៅថ្វាយព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទហើយនឹងបម្រើព្រះអង្គវិញយ៉ាងដូចម្តេចដែរព្រះជាម្ចាស់នឹងអត់ទោសចំពោះអំពើបាបរបស់លោកអ្នកមិនថាជាលោកអ្នកបានធ្វើអ្វីនោះទេប៉ុន្តែដំបូងលោកអ្នកត្រូវតែមានចិត្តចង់បានទទួលនូវការអត់ទោសជាមុនសិនលោកអ្នកត្រូវតែសារភាពអំពើបាបនោះជាមុនសិនលោកអ្នកត្រូវតែប្រែចិត្តចេញពីអំពើបាបនោះជាមុនសិននោះមានន័យថាលោកអ្នកចង់ឲ្យព្រះជាម្ចាស់ផ្លាស់ប្ដូរនៅគំនិតរបស់លោកអ្នកចេញការផ្លាស់ប្ដូរគំនិតគឺមានន័យថាផ្លាស់ប្ដូរការដឹកនាំហើយនឹងផ្លាស់ប្ដូរទីដៅឥឡូវនេះខ្ញុំបានផ្ដោតគំនិតរបស់ខ្ញុំទៅលើអ្វីៗដែលជារបស់ផងព្រះជាម្ចាស់មុនពេលដែលពួកគេកំណត់លើអ្វីៗរបស់វិញ្ញាណអាក្រក់ប្រសិនបើលោកអ្នកចង់ឲ្យទោសកំហុសរបស់លោកអ្នកត្រូវបានលើកលែងឲ្យចង់ឲ្យមានអារម្មណ៍ប្រសើរឡើងតែផ្ទុយទៅវិញលោកអ្នកមិនចង់បានកំហឹងរបស់ផងព្រះជាម្ចាស់ឬក៏សេចក្តីស្រឡាញ់របស់ផងព្រះជាម្ចាស់មិនចង់ស្ដាប់បង្គាប់ដល់ព្រះជាម្ចាស់និងដើរតាមព្រះអង្គនោះចូលបំភ្លេចវាចោលទៅដោយសារលោកអ្នកបានធ្វើបាបទាស់ជាមួយនឹងខ្លួនឯងនិងដោយសារតែលោកអ្នកបានធ្វើបាបទាស់ជាមួយនឹងអ្នកដទៃរួចលោកអ្នកចាប់តាមនិយាយថាអូព្រះជាម្ចាស់អើយទូលបង្គំសូមទោសចំពោះអ្វីដែលទូលបង្គំបានធ្វើនោះមិនមែនជាការប្រែចិត្តទេការប្រែចិត្តដល់ពិតប្រាកដនោះគឺមានន័យថាការផ្លាស់ប្ដូរគំនិតហើយការផ្លាស់ប្ដូរគំនិតគឺមានន័យថាការផ្លាស់ប្ដូរការដឹកនាំនិងការផ្លាស់ប្ដូរការសម្ដែងចេញនោះមិនមែនមានន័យថាលោកអ្នកមានភាពល្អឥតខ្ចោះទេប៉ុន្តែនឹងមានមនុស្សជាច្រើនដែលរីករាយនឹងការជួបប្រជុំដ៏ផុលផុលហើយពួកគេនឹងចូលមកស្រែកអំពាវនាវហើយនឹងយំខ្សឹបខ្សួលព្រមទាំងនិយាយបន្តថាទូលបង្គំចង់សូមឲ្យព្រះអង្គអត់ទោសចំពោះអំពើបាបរបស់ទូលបង្គំដែរទូលបង្គំខ្មាស់ចំពោះអ្វីដែលទូលបង្គំបានធ្វើដែរ
ប៉ុន្តែគ្មានការប្រាជ្ញាដ៏ពិតប្រាកដទេអំពើបាបបានទាស់ជាមួយនឹងព្រះជាម្ចាស់ដ៏មានគ្រប់ប្រជាស្ដាហើយសប្ដាក្រោយៗមកពួកគេក៏ត្រឡប់មកធ្វើរឿងចាស់ដដែលការប្រាជ្ញាដ៏ពិតធ្វើអ្វីមួយចំពោះព្រះវិញ្ញាណបរិសុទ្ធវាធ្វើអ្វីមួយចំពោះចិត្តរបស់ពួកគេវាធ្វើអ្វីមួយចំពោះគំនិតរបស់ពួកគេហើយគេនឹងមានការផ្លាស់ប្ដូរអេរយាបតហើយដោយសារអំណាចរបស់ផងព្រះវិញ្ញាណបរិសុទ្ធដែលគង់ជាមួយនឹងគេអំណាចនោះនឹងធ្វើឲ្យមានការខុសប្លែកគឺដោយសារតែព្រះជាម្ចាស់ជួយឲ្យពួកគេធ្វើដូច្នោះបានតើលោកអ្នកចង់បោះបង់ចោលទូកំហុសទេហើយនឹងអំពើបាបនៅក្នុងជីវិតរបស់លោកអ្នកទេតើលោកអ្នកចង់ផ្លាស់ប្ដូររបៀបរស់នៅរបស់លោកអ្នកទេតើលោកអ្នកចង់បានការអត់ទោសចង់បានសេចក្តីអំណរហើយនឹងចង់បានសុភមង្គលរបស់ផងព្រះជាម្ចាស់ទេបងប្អូនអើយលោកអ្នកត្រូវតែប្រឈមមុខទៅនឹងអំពើបាបរបស់លោកអ្នកចំពោះព្រះជាម្ចាស់ព្រះជាម្ចាស់ត្រាស់ហៅឲ្យលោកអ្នករស់នៅដោយសុចរិតរស់នៅដោយមានចិត្តបរិសុទ្ធរស់នៅដោយមានការស្ដាប់បង្គាប់ដល់ព្រះអង្គហើយការដែលបានសុវត្ថិភាពដល់នៅអកលជានិច្ចមិនមែនជាអញ្ញាបានឲ្យខ្ញុំមិនស្ដាប់បង្គាប់ដល់ព្រះជាម្ចាស់ទីខ្ញុំចង់ឲ្យលោកអ្នកបានស្ដាប់ដោយប្រុងប្រយ័ត្នពីអ្វីដែលលោកពលបានមានប្រសាសន៍នៅក្នុងព្រះគម្ពីរគរិនថូសខ្សែទី1ចំពុក6ខ9ដល់ខ10បងប្អូនមិនជ្រាបឬទេថាអ្នកប្រព្រឹត្តអំពើទុច្ចរិតពុំអាចទទួលព្រះរាជព្រះជាម្ចាស់ទុកជាមរតកបានឡើយសូមបងប្អូនកុំយល់ច្រឡំអីសោះអស់អ្នកដែលប្រព្រឹត្តអំពើប្រឆាំងសិលធម៌ពួកថ្វាយបង្គំព្រះខ្លាញ់ខ្លាយពួកមានសហាយស្មន់ពួកជនពាលពួកអ្នករួមសង្វាស់និងភេទដូចគ្នាពួកចោរប្លន់ពួកលោភលន់ចង់បានទ្រព្យគេពួកប្រមឹកពួកជេរប្រមាថពួកប្លន់យកទ្រព្យគេពុំអាចទទួលព្រះរាជរបស់ព្រះជាម្ចាស់ទុកជាមរតកបានឡើយនោះមិនមែនមានន័យថាដោយសារតែលោកអ្នកមានទោសចំពោះអំពើបាបមួយក្នុងចំណោមអំពើបាបទាំងនេះលោកអ្នកមិនអាចទៅស្ថានសួគ៌បានទេប្រសិនបើលោកអ្នកមានទោសធ្វើបាបទាស់ជាមួយនឹងព្រះជាម្ចាស់អំពើបាបចុងក្រោយដែលនឹងនាំលោកអ្នកឲ្យប្រែចិត្តចេញពីព្រះជាម្ចាស់រហូតនោះគឺជាអំពើបាបនៃការមិនជឿការស្លាប់ការដែលបដិសេធមិនព្រមទទួលស្គាល់ព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះនោះហើយគឺជាអ្វីដែលនឹងនាំលោកអ្នកទៅស្ថាននរកគឺជាអ្វីដែលមិនអាចឲ្យលោកអ្នកទៅស្ថានសួគ៌បានវាគឺជាការបដិសេធដែលមិនព្រមទទួលយកកិច្ចការរបស់ផងព្រះគ្រីដែលបានបញ្ចប់នៅលើឈើឆ្កាងសម្រាប់លោកអ្នកហើយមិនព្រមទទួលយកព្រះអង្គជាព្រះអង្គសង្គ្រោះផ្ទាល់ខ្លួនរបស់លោកអ្នកនៅក្នុងព្រះគម្ពីរគរិនថូសខ្សែទី1ជំពូក15ខ3ដល់ខ4ព្រះគម្ពីរនេះបានចែងថាមុនដំបូងបង្អស់ខ្ញុំជម្រាបជូនបងប្អូននៅសេចក្តីដែលខ្ញុំបានទទួលគឺថាព្រះគ្រីបានសោយទីវង្គតដើម្បីរំដោះបាបជាងស្របតាមគម្ពីរគេបានបញ្ចុះព្រះសពព្រះអង្គនៅក្នុងភ្នោហើយព្រះអង្គមានប្រជញ្ញៈរស់ឡើងវិញនៅថ្ងៃទី3ស្របតាមគម្ពីរព្រះគ្រីបានសគត់នៅលើឈើឆ្កាងសម្រាប់អំពើបាបរបស់លោកអ្នកអំពើបាបទាំងនេះគឺជាសកម្មភាពរបស់ផងមនុស្សម្នាក់ដែលស្ថិតនៅក្នុងឋានៈនៃអ្នកដែលមិនជឿប៉ុន្តែអំពើបាបទាំងនេះក៏អាចជាសកម្មភាពរបស់មនុស្សម្នាក់ដែលបានទទួលព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះរួចហើយដែរហេតុផលមួយដែលលោកអ្នកមួយចំនួនស្ដាយបន្ទុកគឺលោកអ្នកកំពុងតែនិយាយថានោះហើយគឺជាអ្វីដែលកំពុងតែរំខានខ្ញុំខ្ញុំបានសង្គ្រោះនៅពេលដែលខ្ញុំបានធ្វើការនោះតើអ្នកចង់ប្រាប់ខ្ញុំថាព្រះជាម្ចាស់នឹងនៅតែអត់ទោសឲ្យខ្ញុំសូម្បីតែក្រោយពេលដែលខ្ញុំបានពាក់ព័ន្ធជាមួយនឹងអំពើបាបហើយខ្ញុំបានសង្គ្រោះរួចហើយក៏ដោយឬហើយចម្លើយគឺបានព្រះជាម្ចាស់នឹងអត់ទោសឲ្យអ្នកនៅពេលឥឡូវនេះហើយព្រះអង្គនឹងរំដោះលោកអ្នក
ព្រះជាម្ចាស់នឹងអត់ទោសឲ្យលោកអ្នកប៉ុន្តែលោកអ្នកត្រូវតែមានចិត្តចង់ឲ្យខ្លួនរបស់លោកអ្នកបានទទួលនូវការអត់ទោសដែរព្រះអង្គនឹងអត់ទោសឲ្យលោកអ្នកប្រសិនបើលោកអ្នកសារភាពវាទៅចំពោះព្រះអង្គប្រសិនបើលោកអ្នកទូលទៅព្រះអង្គថាលោកអ្នកចង់ផ្លាស់ប្ដូរគំនិតលោកអ្នកពិតជាចង់ប្រែចិត្តចេញពីអំពើបាបរបស់លោកអ្នកដែលលោកអ្នកកំពុងតែទទួលយកព្រះរាជបុត្រារបស់ផងព្រះអង្គជាព្រះអង្គសង្គ្រោះផ្ទាល់ខ្លួនរបស់លោកអ្នកលោកអ្នកនឹងត្រូវបានអត់ទោសឲ្យជាមួយរំពេចគឺលឿនជាងការដែលយើងអាចកំណត់បានទៅទៀតនៅពេលនោះព្រះវិញ្ញាណបរិសុទ្ធនឹងយាងចូលមកក្នុងជីវិតរបស់លោកអ្នកហើយព្រះអង្គគង់នៅទីនោះដើម្បីជួយលោកអ្នកឲ្យមានជ័យជំនះពីព្រោះឥឡូវនេះលោកអ្នកមានគំនិតថ្មីហើយហើយទស្សនៈថ្មីនៅលើជីវិតរបស់លោកអ្នកលោកអ្នកត្រូវបានអត់ទោសឲ្យព្រះជាម្ចាស់នឹងសម្អាតអតីតកាលរបស់ផងលោកអ្នកហើយព្រះអង្គនឹងប្រទាននូវការចាប់ផ្ដើមថ្មីមួយដល់ជីវិតរបស់ផងលោកអ្នកប្រសិនបើលោកអ្នកជាបុត្ររបស់ផងព្រះជាម្ចាស់លោកអ្នកត្រូវតែសារភាពនៅអំពើបាបរបស់លោកអ្នកលោកអ្នកត្រូវតែប្រែចិត្តចេញពីអំពើបាបរបស់លោកអ្នកលោកអ្នកត្រូវតែផ្លាស់ប្ដូរអាកប្បកិរិយាលោកអ្នកត្រូវតែផ្លាស់ប្ដូរគំនិតថ្មីពីអំពើបាបរបស់លោកអ្នកហើយលោកអ្នកដឹងប៉ុន្តែលោកអ្នកនៅតែធ្វើបាបទោះជាមួយនឹងព្រះជាម្ចាស់ទៀតលោកអ្នកនិយាយថាសន្និបាតថាខ្ញុំដឹងបន្ទាប់មកលោកអ្នកចង់រំពឹងឲ្យបានទទួលព្រះហស្តដែលប្រកបដោយការអត់ទោសខ្លាំងរបស់ផងព្រះជាម្ចាស់ឲ្យមាននៅក្នុងជីវិតរបស់លោកអ្នកទៀតហើយបន្ទាប់មកខ្ញុំចង់ផ្ដល់ការព្រមានមួយដល់លោកអ្នកមួយទៀតដែរទោះបីជានៅពេលដែលលោកអ្នកបានប្រែចិត្តចេញពីអំពើបាបរបស់លោកអ្នកក៏ដោយវាមិនមែនមានន័យថាលទ្ធផលទាំងអស់នោះនឹងរលាយបាត់ទៅនោះទេព្រះជាម្ចាស់នឹងទុកលទ្ធផលទាំងនោះនៅទីនោះខ្លះដើម្បីរំលឹកដល់លោកអ្នកដើម្បីបង្រៀនដល់លោកអ្នកដើម្បីនឹងការពារដល់លោកអ្នកនោះគឺជាសកម្មភាពនៃសេចក្តីស្រឡាញ់លើផ្នែករបស់ផងព្រះអង្គលោកអ្នកឃើញទេនិស័យបាបមានលទ្ធផលដែលមានរយៈពេលវែងទោះបីជាក្រោយពេលដែលលោកអ្នកបានទទួលការអត់ទោសពីព្រះជាម្ចាស់ហើយក៏ដោយតើលោកអ្នកចង់មានសេរីភាពទេតើលោកអ្នកចង់បានសេរីភាពចេញពីទោសកំហុសទាំងអស់នោះដែរឬទេដែលលោកអ្នកបានភ្ញាក់ឡើងជារៀងរាល់ថ្ងៃនេះមានពេលខ្លះលោកអ្នកបានសម្លឹងមើលជីវិតពីអតីតកាលឬក៏ជីវិតនៅពេលឥឡូវនេះលោកអ្នកជាមនុស្សដែលផ្ទុកទៅដោយទោសកំហុសនិងអំពើបាបលោកអ្នកយំខ្សឹបខ្សួលដោយព្រោះតែរឿងនោះហើយលោកអ្នកមានការអៀនខ្មាស់ដោយព្រោះតែរឿងនោះដែរហើយការសរសើរខ្លួនឯងរបស់ពួកលោកអ្នកក៏ស្ថិតនៅក្នុងរបៀបមួយដែលអៀនខ្មាស់ដោយសារតែរបៀបដែលលោកអ្នកមានអារម្មណ៍ចំពោះខ្លួនលោកអ្នកតែលោកអ្នកចង់បានសេរីភាពនិងចង់បានសេចក្តីសង្ឃឹមហើយលោកអ្នកចង់បានចាប់ផ្ដើមជាថ្មីសួរថាតើព្រះជាម្ចាស់នឹងអត់ទោសចំពោះលោកអ្នកដែរឬទេព្រះអង្គនឹងអត់ទោសឲ្យលោកអ្នកគឺនឹងអត់ទោសឲ្យលោកអ្នកនៅពេលឥឡូវនេះហើយដោយផ្អែកលើអ្វីដែលព្រះអង្គបានមានបន្ទូលព្រះអង្គទ្រង់នឹងអត់ទោសអំពើបាបរបស់លោកអ្នកហើយរំដោះលោកអ្នកឲ្យមានសេរីភាពចេញពីទោសកំហុសហើយលោកអ្នកអាចចាប់ផ្ដើមជីវិតថ្មីម្ដងទៀតនៅពេលឥឡូវនេះហើយប្រសិនបើលោកអ្នកគឺជាអ្នកជឿហើយលោកអ្នកបានផ្ទុកដោយអំពើបាបហើយនឹងទោសកំហុសព្រះជាម្ចាស់នឹងអត់ទោសឲ្យលោកអ្នកហើយខ្ញុំនឹងអធិដ្ឋានពីគំរូអធិដ្ឋានខ្លី2ទី1ចំពោះអ្នកដែលមិនជឿតើលោកអ្នកនឹងអធិដ្ឋានសេចក្តីអធិដ្ឋាននេះនៅពេលដែលលោកអ្នកស្ដាប់ទីសូមចូលរួមអធិដ្ឋានជាមួយខ្ញុំអោព្រះវរបិតាទូលបង្គំសូមសារភាពអំពើបាបរបស់ទូលបង្គំចំពោះភាពមិនល្អរបស់ទូលបង្គំទាំងអស់ទូលបង្គំសូមសារភាពពីការប្រឆាំងបះបោររបស់ទូលបង្គំចំពោះព្រះអង្គទូលបង្គំជឿថាព្រះយេស៊ូវគ្រីស្ទបានសឹកគត់លើឈើឆ្កាងសម្រាប់អំពើបាបរបស់ទូលបង្គំទូលបង្គំសូមព្រះអង្គអត់ទោសឲ្យទូលបង្គំទូលបង្គំបានលឺដោយសេចក្តីជំនឿហើយឥឡូវនេះ
ទូលបង្គំយកព្រះយេស៊ូវគ្រីស្ទធ្វើជាព្រះអង្គសង្គ្រោះរបស់ទូលបង្គំទូលបង្គំសូមថ្វាយជីវិតរបស់ទូលបង្គំដល់ព្រះអង្គទូលបង្គំសូមជ្រើសរើសដើរតាមព្រះអង្គរាល់ថ្ងៃពេញមួយជីវិតរបស់ទូលបង្គំទូលបង្គំជឿទុកចិត្តលើព្រះវិញ្ញាណបរិសុទ្ធថាអាចជួយសង្គ្រោះទូលបង្គំឲ្យរស់នៅក្នុងជីវិតដែលកោតខ្លាចព្រះជាម្ចាស់បានទូលបង្គំសូមអធិដ្ឋានក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនបងប្អូនអើយបើបងប្អូនជាគ្រីស្ទបរិស័ទសូមស្ដាប់នៅថ្ងៃនេះហើយលោកអ្នកមានបន្ទុកធ្ងន់តើលោកអ្នកនឹងអធិដ្ឋានសេចក្តីអធិដ្ឋាននេះទេសូមចូលរួមអធិដ្ឋានជាមួយនឹងខ្ញុំអោប្រវោបិតាអើយទូលបង្គំដឹងហើយប៉ុន្តែទូលបង្គំនៅតែធ្វើបាបទាស់ជាមួយនឹងព្រះអង្គហើយអំពើបាបរបស់ទូលបង្គំគឺអាក្រក់ណាស់នៅក្នុងព្រះនាមរបស់ផងព្រះអង្គទូលបង្គំជឿលើការសង្គត់របស់ផងព្រះយេស៊ូវបានជំនួសអំពើបាបរបស់ទូលបង្គំហើយទូលបង្គំសូមសារភាពអំពើបាបរបស់ទូលបង្គំដល់ព្រះអង្គទូលបង្គំសូមអរព្រះគុណព្រះអង្គសម្រាប់ការអត់ទោសរបស់ផងព្រះអង្គទូលបង្គំប្រែចិត្តចេញពីអំពើបាបទាំងអស់នោះហើយទូលបង្គំបានផ្លាស់ប្ដូរគំនិតហើយទូលបង្គំជ្រើសដោយសកម្មភាពនៃជំនឿដើម្បីដើរតាមព្រះយេស៊ូវគ្រីស្ទដើម្បីស្ដាប់តាមបង្គាប់របស់ផងព្រះអង្គហើយទូលបង្គំជឿថាព្រះវិញ្ញាណបរិសុទ្ធនឹងជួយទូលបង្គំឲ្យមានជ័យជំនះគ្រប់ទាំងអំពើបាបទាំងអស់នៅក្នុងជីវិតរបស់ទូលបង្គំទូលបង្គំទុកចិត្តលើអំណាចរបស់ផងព្រះអង្គថានឹងអាចជួយឲ្យទូលបង្គំដើរដោយមានជ័យជំនះបានទូលបង្គំដឹងថាទូលបង្គំមិនត្រូវធ្វើបាបទាស់ជាមួយនឹងព្រះអង្គទេហើយដឹងថាទូលបង្គំបានផ្លាស់ប្ដូររបៀបរស់នៅរបស់ទូលបង្គំនៅពេលឥឡូវនេះបានហើយដឹងថាជីវិតរបស់ទូលបង្គំអាចជាជីវិតនៃការស្ដាប់បង្គាប់បានទូលបង្គំសូមអរព្រះគុណព្រះអង្គហើយទូលបង្គំសូមអធិដ្ឋានក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទប្រសិនបើលោកអ្នកបានអធិដ្ឋានជាមួយលោក Charles Stanley នៅក្នុងវិញ្ញាណដោយបន្ទាបខ្លួនមែននោះព្រះជាម្ចាស់បានឆ្លើយតបសំណូមពររបស់លោកអ្នកនៅពេលឥឡូវនេះហើយព្រះអង្គបានរំដោះលោកអ្នករួចហើយចូលជឿទៅហើយចាប់ដើមរស់នៅក្នុងសេរីភាពថ្មីរបស់លោកអ្នកទៅចុះរ៉ូមចំពុក5ខ5រហូតដល់ខ10រំលឹកយើងពីសេចក្តីស្រឡាញ់ដែលមិនអាចពណ៌នាបានរបស់ព្រះជាម្ចាស់ដែលមានចំពោះយើងថាសេចក្តីសង្ឃឹមមិនធ្វើឲ្យយើងខកចិត្តឡើយព្រះប្រជាម្ចាស់បានចាក់បង្ហូរព្រះហឫទ័យស្រឡាញ់របស់ព្រះអង្គមកក្នុងចិត្តយើងដោយប្រទានព្រះវិញ្ញាណដ៏វិសុទ្ធមកយើងកាលយើងមិនទាន់មានកម្លាំងនៅឡើយលុះដល់ពេលកំណត់ព្រះគ្រីស្ទបានសោយទីវង្គតសម្រាប់មនុស្សដែលមិនគោរពប្រណិប័តព្រះអង្គកម្រមាននរណាម្នាក់ស៊ូប្រដៅជីវិតដើម្បីមនុស្សសុចរិតណាស់ប្រហែលជាមានម្នាក់ហ៊ានស៊ូប្រដៅជីវិតដើម្បីមនុស្សល្អដែរមើលទៅរីឯព្រះជាម្ចាស់វិញព្រះអង្គបានបង្ហាញព្រះហឫទ័យស្រឡាញ់របស់ព្រះអង្គចំពោះយើងគឺព្រះគ្រីស្ទបានសោយទីវង្គតសម្រាប់យើងក្នុងពេលដែលយើងនៅជាមនុស្សជាប់បាបនៅឡើយឥឡូវនេះបើព្រះជាម្ចាស់ប្រោសឲ្យយើងរួចពីព្រះពិរោធដោយសារព្រះគ្រីស្ទថែមទៀតជាពំខានបើព្រះជាម្ចាស់សម្រោះសម្រួលយើងឲ្យជានានឹងព្រះអង្គវិញដោយព្រះបត្រារបស់ព្រះអង្គសោយទីវង្គតក្នុងគ្រាដែលយើងជាសត្រូវនឹងព្រះអង្គនៅឡើយចំណងបើឥឡូវនេះយើងបានជានានឹងព្រះអង្គហើយព្រះអង្គក៏រឹតតែសង្គ្រោះយើងដោយសារព្រះជន្មរបស់ព្រះបត្រាថែមទៀតជាពំខានសូមចូលរួមជាមួយយើងខ្ញុំនៅសប្តាហ៍ក្រោយទៀតសូមព្រះប្រទានពរ